ប្រទេសទាំង10ដែលតាក់ទាញភ្ញៀវទេសចរទៅទស្សនាច្រើនជាងគេបំផុតនៅលើពិភពលោកនៅក្នុងឆ្នាំ2024វិស័យទេសចរបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការពង្រឹងសេដ្ឋកិច្ចពិភពលោកហើយទន្ទឹមនឹងនោះបន្ទាប់ពីជំងឺ COVID-19 បានធូរស្បើយឡើងវិញចំនួនភ្ញៀវទេសចរធ្វើដំណើរទៅកាន់ប្រទេសផ្សេងៗត្រូវបានមើលឃើញថាមានកំណើនយ៉ាងខ្លាំងផងដែរយោងតាមការប្រឹក្សាទេសចរពិភពលោក WTTC បានព្យាករណ៍ថានៅក្នុងឆ្នាំ2024នេះនឹងក្លាយទៅជាឆ្នាំដែលបំបែកកំណត់ត្រាដែលមានការធ្វើដំណើរនឹងទេសចរច្រើនជាមួយនឹងទិន្នផលសេដ្ឋកិច្ចក្នុងចំនួនពុះបំផុតរហូតទៅដល់ 11.1 ត្រីលានពីឧស្សាហកម្មមួយនេះតើប្រទេសទាំង10ណាខ្លះដែលមានភ្ញៀវទេសចរធ្វើដំណើរច្រើនជាងគេតើប្រទេសទាំងនោះមានចំណុចទាក់ទាញអ្វីខ្លះលើសពីនេះស្ថាប័ន WTTC ក៏បានចាត់ចំណាត់ថ្នាក់ប្រទេសទាំង10ដែលទទួលបានភ្ញៀវទេសចរទៅលេងកម្សាន្តច្រើនជាងគេបំផុតនៅលើពិភពលោកសម្រាប់ឆ្នាំ2024នេះផងដែរចំណាត់ថ្នាក់លេខ10បានទៅលើប្រទេសអង់គ្លេសតាមរបាយការណ៍អង្គការទេសចរពិភពលោក UNWTO នៅក្នុងឆ្នាំ2024អង់គ្លេសគឺជាប្រទេសដែលមានភ្ញៀវទេសចរច្រើនជាងគេលំដាប់ទី10ដែលមានចំនួនជាទេសចរទាំងអស់ប្រមាណជា 39.4 លាននាក់បរិយាកាសប្លែកៗមានតន្ត្រីវប្បធម៌អក្សរសិល្ប៍និងធម្មជាតិបានធ្វើឲ្យអង់គ្លេសក្លាយទៅជាទីតាំងដែលទាក់ទាញភ្ញៀវទេសចរបរទេសរាប់លាននាក់ជារៀងរាល់ឆ្នាំចំណាត់ថ្នាក់ទី9គឺអាល្លឺម៉ង់ភាពល្បីល្បាញនៃពិធីផ្សេងៗស្រាបៀរនិងផ្សារអំឡុងបុណ្យណូអែលបានធ្វើឲ្យមនុស្សមកពីជុំវិញពិភពលោកបានធ្វើដំណើរនៅអាល្លឺម៉ង់យុវជនជាច្រើនដែលបានសាកល្បងពីបទពិសោធន៍ជីវិតនៅទីក្រុងនិងវប្បធម៌នៃប្រទេសប៉ែកអឺរ៉ុបបានបន្តជ្រើសរើសធ្វើដំណើរនៅទីក្រុងបែកឡាំងរដ្ឋធានីអាល្លឺម៉ង់មួយនេះក៏បានបន្សល់ទុកនៅជញ្ជាំងបែកឡាំងដ៏ល្បីល្បាញនៅលើពិភពលោកនិងច្រក Brandenburg ផងដែរនៅទីក្រុងបែកឡាំង Frankfurt Hamburg និង Munich សុទ្ធតែជាទីកន្លែងដែលល្បីល្បាញសម្រាប់ធ្វើពិធីបុណ្យផ្សេងៗនៅខែតុលាជាងទេសចរទៅកម្សាន្តនៅប្រទេសមួយនេះមានចំនួនប្រហែលជា 39.6 លាននាក់ចំណាត់ថ្នាក់លេខ8គឺបានទៅលើប្រទេសថៃគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសទាំង10ដែលទទួលភ្ញៀវទេសចរដ៏ច្រើនលើសលប់ប្រទេសមួយនេះបានទទួលភ្ញៀវទេសចរមានចំនួនរហូតដល់ 39.7 លាននាក់ឆ្នេរខ្សាច់ដ៏ស្រស់ស្អាតអ្នកស្រុកមានភាពរួសរាយរាក់ទាក់និងមានអាហារប្លែកៗធ្វើឲ្យថៃបានក្លាយទៅជាប្រទេសមួយនៅក្នុងចំណោមប្រទេសដទៃទៀតនៅលើពិភពលោកដែលមានអ្នកទស្សនាច្រើនបំផុតនៅលើពិភពលោកជារៀងរាល់ឆ្នាំទីក្រុងបាងកកផាតាយានិងភូកេតគឺជាទីក្រុងដែលទទួលបាននូវការចូលចិត្តជាងគេពីភ្ញៀវទេសចរបរទេសចំណាត់ថ្នាក់ទី7គឺបានទៅលើប្រទេសមិចស៊ិកភាពតាក់ទាញគួរឲ្យកត់សម្គាល់របស់មិចស៊ិកមានដូចជាវប្បធម៌ម្ហូបអាហារការកម្សាន្តគុណសម្បត្តិភូមិសាស្ត្រឆ្នេរក្តៅនៃឆ្នេរសមុទ្រអាត្លង់តិកនិងប៉ាស៊ីហ្វិកព្រមទាំងសម្រស់ធម្មជាតិដែលបានតាក់ទាញភ្ញៀវទេសចររាប់លាននាក់មកឲ្យចូលទស្សនានៅក្នុងប្រទេសមួយនេះដែលបានទទួលភ្ញៀវទេសចររហូតដល់45 លាននាក់ចំណាត់ថ្នាក់ទី6គឺបានទៅលើប្រទេសទូគីគឺឈរនៅលំដាប់លេខទី6នៃប្រទេសដែលមានភ្ញៀវទេសចរបរទេសទៅកម្សាន្តច្រើនជាងគេនៅក្នុងឆ្នាំ2024ជាមួយនឹងភាពសម្បូរបែបនៃប្រវត្តិសាស្ត្រវប្បធម៌ក្រៅពីទីក្រុងអ៊ីស្តង់ប៊ូលឆ្នេរដ៏ស្រស់ស្អាតនៃសមុទ្រមេឌីទែរ៉ាណេនិងសមុទ្រតំបន់អឺគីនបានទាក់ទាញភ្ញៀវទេសចររាប់លាននាក់បន្ថែមពីនេះទីក្រុងអាល់តាយ៉ាក៏បានទាក់ទាញភ្ញៀវទេសចរជាច្រើននៅក្នុងភាពដ៏ស្រស់ស្អាតនិងមានសន្តាគារដ៏ប្រណិតនិងឆ្នេរសមុទ្រដ៏អស្ចារ្យប្រទេសនេះបានទទួលភ្ញៀវទេសចរចំនួន 52.5 លាននាក់ចំណាត់ថ្នាក់លេខ5គឺបានទៅលើប្រទេសអ៊ីតាលីគឺជាគុជខ្យងនៃឆ្នេរសមុទ្រមេឌីទែរ៉ាណេនិងជាប្រទេសមួយដែលដិតជាប់នៅក្នុងបេះដូងអ្នកទេសចរជុំវិញពិភពលោកប្រទេសនេះស្ថិតនៅជាប់ក្តីសុបិនរបស់អ្នកដំណើរទាំងអស់ជាមួយនឹងទីក្រុងអាគារវិមានប្រវត្តិសាស្ត្រឆ្នេរសមុទ្រនិងកន្លែងទេសចរល្បីនៅលើពិភពលោកនៅក្រុងវ៉ឺណៃដែលល្បីល្បាញដោយសារតែផ្លូវមានដូចជាក្នុងរឿងនិទានហើយនៅទីក្រុងមីឡែនវិញជាបេះដូងនៃពិភពម៉ូដសម្លៀកបំពាក់លើសពីនេះនៅទីក្រុង Florence ដែលមើលទៅស្រដៀងទៅនឹងសារមន្ទីរចម្លាក់បើកចំហមួយជាទីក្រុងមួយនៅក្នុងចំណោមទីក្រុងដែលមានអ្នកទស្សនាច្រើនបំផុតផងដែរប្រទេសអឺរ៉ុបមួយនេះបានទទួលភ្ញៀវទេសចររហូតដល់ 64.6 លាននាក់ចំណាត់ថ្នាក់លេខ4គឺបានទៅលើប្រទេសចិនភាពខុសគ្នាពីប្រទេសផ្សេងៗនៅក្នុងពិភពលោកទីក្រុងរបៀបរស់នៅប្រទេសប្រវត្តិសាស្ត្រម្ហូបអាហារទស្សនៈសាសនានិងភាពសម្បូរបែបនៃវប្បធម៌បានធ្វើឲ្យចិនក្លាយទៅជាទីកន្លែងដ៏គួរឲ្យចាប់អារម្មណ៍រ
របស់អ្នកទេសចរពិភពលោកចិនស្វាគមន៍ភ្ញៀវទេសចរបានចំនួនរហូតដល់ 67.5 លាននាក់ជាពិសេសផ្នែកទេសចរពាណិជ្ជកម្មទីក្រុងប៉េកាំងនិងសៀងហៃគឺសុទ្ធតែជាទីក្រុងដែលមានអ្នកទៅទស្សនាច្រើនបំផុតចំណាត់ថ្នាក់ទី3គឺបានទៅលើសហរដ្ឋអាមេរិករូបសំណាកសេរីនៃក្រុងញូវយ៉ក Ocean Central Park ទីក្រុង Manhattan សេតវិមាន Washington ឆ្នេរ Miami Casino Las Vegas ស្ពាន Golden Gate នៃទីក្រុង San Francisco និងកន្លែងផ្សេងទៀតរាប់មិនអស់ជាច្រើនសុទ្ធតែស្ថិតនៅក្នុងក្តីសុបិនរបស់អ្នកដំណើរជាច្រើនទៀតតំបន់ដែលទាក់ទាញភ្ញៀវទេសចរច្រើនបំផុតនៅក្នុងប្រទេសនេះរួមមានទីក្រុង New York, Los Angeles, Washington DC និង San Francisco ភ្ញៀវទេសចរដែលបានធ្វើដំណើរទៅកម្សាន្តនៅសហរដ្ឋអាមេរិកមានចំនួនរហូតដល់ 79.3 លាននាក់ចំណាត់ថ្នាក់ទី2គឺបានទៅលើប្រទេសអេស្ប៉ាញគឺជាប្រទេសមួយដែលសម្បូរតំបន់ទេសចរជាច្រើននៅអឺរ៉ុបដែលត្រូវបានស្គាល់ទូទាំងពិភពលោកសម្រាប់រាជធានី Madrid ទីក្រុង Barcelona វប្បធម៌និងសិល្បៈដ៏ប្លែកៗស្ថាបត្យកម្មនៃទីក្រុងនិងអគារល្បីៗទទួលបានភ្ញៀវទេសចរជាង 83.7 លាននាក់នៅក្នុងឆ្នាំ 2024 ភ្ញៀវទេសចរបរទេសនៅអេស្ប៉ាញនៅក្នុងកំឡុងរដូវក្តៅដែលបានទៅកម្សាន្តនៅរដ្ឋធានី Madrid ឬកោះ Balearic ហើយពួកគេក៏បានចូលរួមចំណែកយ៉ាងធំធេងទៅដល់សេដ្ឋកិច្ចប្រទេសនេះផងដែរចំណាត់ថ្នាក់ទី1គឺបានទៅលើប្រទេសបារាំងភ្ញៀវទេសចរបរទេសរាប់លាននាក់បានជ្រើសរើសប្រទេសបារាំងជាទិសដៅដំណើរកម្សាន្តរបស់ពួកគេដោយសារតែទេសភាពរ៉ូមែនទិករបស់ទីក្រុងស្ថាបត្យកម្មដ៏អស្ចារ្យនៅសារមន្ទីរលូសំណង់ទូ Eiffel ឡាទូ Eiffel ដ៏ល្បីល្បាញក៏ដូចជាភាពរីករាយដ៏សាមញ្ញនៃការអង្គុយនៅហាងកាហ្វេផងដែរបន្ថែមពីនេះភាពល្បីល្បាញនៃសិល្បៈប្រវត្តិសាស្ត្រនិងវប្បធម៌ក៏ដូចជាម្ហូបអាហារនិងស្រាបានទាក់ទាញភ្ញៀវទេសចរឲ្យចូលទៅទស្សនានិងការធ្វើដំណើរកម្សាន្តរហូតដល់ 90.3 លាននាក់បាទសូមអរគុណចំពោះការចូលរួមទស្សនារបស់អស់លោកអ្នកបាទជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតបាទអរគុណសូមជម្រាបលាបាទ